ក្រសួងបរិស្ថាននិងអង្គការសង្គមស៊ីវិលបន្តសកម្មភាពយ៉ាងសកម្មបង្ហាញពីផលប្រយោជន៍នៃសត្វព្រៃដល់ពលរដ្ឋនៅស្រុកវាវែងជាទីឋានជីវៈចម្រុះស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកមន្ត្រីក្រសួងបរិស្ថានអង្គការសង្គមស៊ីវិលនិងក្រុមអ្នកសារព័ត៌មានព្រមទាំងរដ្ឋបាលខេត្តពោធិ៍សាត់និងមន្ទីរជំនាញពាក់ព័ន្ធ3 រយនាក់បានបន្តដង្ហែក្បួនបើកយុទ្ធនាការអន្តរសូន្យលើកទី2នៅទីរួមស្រុ
ជាដាច់ខាតលោកថារដ្ឋបាលប្រជាពលរដ្ឋយល់ដឹងពីគុណសម្បត្តិរបស់សត្វព្រៃរុក្ខជាតិដែលជាប្រព័ន្ធអេកូឡូស៊ីក្នុងការជួយទ្រទ្រង់ជីវិតសត្វនិងមនុស្សលោករដ្ឋលេខាធិការបានបញ្ជាក់ថាតំបន់ជួរភ្នំក្រវាញគឺជាតំបន់ដែលសម្បូរដោយអន្ទាក់ច្រើននិងជាកន្លែងសម្បូរសត្វព្រៃច្រើនជាងនេះនៅតំបន់នេះមានព្រៃឈើច្រើនផងដែរហើយដើម្បីបណ្ដុះគំនិតដល់ប្រជាពលរដ្ឋយល់ដឹងពីហានិភ័យនៃការបាត់បង់សត្វព្រ
គូបញ្ជាក់ថាខេត្តពោធិ៍សាត់ដែលតាមការឲ្យដឹងរបស់លោកណេតភត្រានោះគឺមានតំបន់ការពារធម្មជាតិចំនួន 6 គឺអូឈានជាតិជួរភ្នំក្រវាញខាងត្បូងអូឈានជាតិជួរភ្នំក្រវាញកណ្ដាលដែនជំរកសត្វព្រៃភ្នំសំកុលដែលជំរកសត្វព្រៃភ្នំក្រវាញតំបន់ប្រើប្រាស់ច្រើនយ៉ាងបឹងទន្លេសាបនិងរបៀបអភិរក្សជីវៈចម្រុះប្រព័ន្ធតំបន់ការពារធម្មជាតិមានផ្ទៃដីសរុប 6,800 good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Grand View សាលារៀន Grand View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grand View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Grand View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ07438439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ07834389សូមអរគុណអ្នក